បាទជំរាបសួរអ៊ំពូមីងពុកម៉ែបងប្អូនយើងបាទថ្ងៃនេះរៀបចំបានមួយគ្រឿងហើយបាទអានេះ018បងប្អូនណាផ្លាកលេខព្រៃវែងបាទកង់3ទិញមកទៅជាធ្វើតិចតួចបងប្អូនណាបាទជាប់ម៉ាស៊ីនក៏អត់បានដូរដែរបាទនៅស្អាតទឹកថ្នាំអីហ្នឹងបាទដូចជានៅស្អាតរបស់គេបងប្អូនយើងមកធ្វើតិចតួចទេហើយនឹងបិទឈុតការពារបន្ថែមទៀតបាទ018បាទកាឡាកង់នៅជ្រៅជ្រៅល្អបាទហើយការរៀបចំមានលេងក្រហមមួយឈុតណាកង់3នេះបាទហើយឡាយទៅដូចជាដបោជប់បាទយើងដូរជប់ថ្មីបាទជប់ពីគេមកចាស់អស់ហើយពីចឹងយើងដូរថ្មីថ្មីលេងម៉ាស៊ីនជើងក្រោមឆែកមើលអស់ហើយអត់មានបញ្ហាទេឥឡូវចាប់ថែមទៅលើអឺមួយទៀតបាទសម្រាប់បងប្អូនទៅទិញយកទៅអាចងាយស្រួលក្នុងការដាក់ទូរស័ព្ទដៃបាទឬក៏អីវ៉ាន់ផ្សេងៗបងប្អូនណា ហើយបំពាក់មកជាមួយកញ្ចក់ឡានបាទពីគេមកស្រាប់អានេះងាយស្រួលមើលខាងក្រោយឃើញធំច្បាស់ល្អហ្នឹងបាទបាទយើងប្រហើឥឡូវនេះតិចមកបងណាបាទហើយស្ទើឥឡូវនេះតិចដែរបាទនេះស្ទើបាទអីទេបាទប៉ុណ្ណឹងអត់បញ្ហាទេបាទនេះកាត់ដបូខាងមុខឲ្យយើងបិទការពារដែរសបកកង់កាឡាកង់ឲ្យនៅជ្រើជ្រើល្អ018ហើយតម្លៃធូធូទុនទុននេះសម្រាប់បងប្អូនត្រូវការទិញទៅប្រើប្រាស់ជាអឺលក្ខណៈគ្រួសារបងប្អូនណាបាទត្រូវការបងមលក់ក៏បានដែរបាទហើយបងប្អូនមានលុយចូលរួមទៅជា4 500អាចធ្វើការបង់មលក់បានបាទហើយសម្រាប់ព័ត៌មានលម្អិតបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទឬ Telegram ខាងលើបានផងដែរបាទជាពិសេសទៅទៀតបងប្អូនបានទទួលបាន promotion ពិសេសពីហាងសាវឿនក្នុងការរៀបចំឯកសារទៅបានបបជូនក៏ដូចជាឈៀកសម្រាប់បងប្អូនលើជប់អេបាន100%បងប្អូនណាបាទអញ្ចឹងងាយស្រួលមែនតើបាទទិញកង់3ទៅបងប្អូនចង់ភ្ជាប់ app ខាងយើងខ្ញុំរៀបចំឯកសារសម្រាប់ភ្ជាប់ app ឲ្យបានឬក៏មួយបងប្អូនចង់បង់មលក់ក៏អាចធ្វើបានដែរអញ្ចឹងបងប្អូនកុំភ្លេចបាទអញ្ជើញមកដល់ទីតាំងផ្ទាល់ដែលស្ថិតនៅខាងត្បូងផ្សារទំនើបអ៊ីអន2ចម្ងាយ1000ម៉ែត្រទៅមុខហាងលំប៉ាងនិពន្ធឬក៏បងប្អូនអាចទំនាក់ទំនងសាកសួរព័ត៌មានលម្អិតតាមរយៈលេខទូរស័ព្ទឬ Telegram ខាងលើបានផងដែរបាទសូមអរគុណច្រើនជម្រាបលា។